ប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅលើ YouTube Stand Up Channel របស់យើងខ្ញុំចា៎
ប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីៗក្រៃៗហើយទាន់ហេតុការណ៍នោះសូមជួយ subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងចា៎ប្រសិនបើមានពាក្យពេចន៍សម្រាប់ត្រង់ណាមិនសមរម្យឬកន្លែងណាដែលមិនបានត្រឹមត្រូវនោះក៏សូមខន្តីអបអរទោសទុកជាមុនផងដែរចា៎ចា៎សូមអរគុណក៏សូមជម្រាបលា